គុណទៅដល់ទឹកពិសាប្រណិត V-Active គ្រប់គ្រងផលិតផលខ្មែរគ្រប់គ្រងផលិតផលរបស់ក្រុមហ៊ុនវឌ្ឍនប្រវរីបាទតើស្ដាំដូចគ្នាកាទីចាប់ជើងរុញបាទស្រីពេញឬក៏កាទីបាទថ្ងៃនេះកាទីវ័យ20ឆ្នាំហើយស្រីពេញវ័យ16ឆ្នាំតើឆ្វេងពីស្រីពេញ16ដងឈ្នះ15ដងហើយបាទកាទីបាទទាត់ជើងក្រោមរបស់ស្រីពេញមួយដៃណាទាត់ស្ដាំពីកាទីទាត់ស្ដាំពីកាទីដើរចូលទាត់ឆ្វេងរបស់ស្រីពេញបាទរៀងរយល្អណាស់ចំហចេញចូលក៏ល្អដែរបាទអ្នកទាំងពីរបាទកាទីមែនតើគាត់ក៏វាអីតំណាងឲ្យគុណខ្មែរយ៉ាងដែរណោះបាទអរគុណណាស់ដល់កាទីដែលបានស្រឡាញ់គុណខ្មែរបាទមួយពីរប្រយ័ត្នដូចគ្នាមួយដៃស្ដាំទាត់ក្រោមដូចគ្នាភាក់ស្ដាំពីស្រីពេញចាប់ជើងមួយដៃស្ដាំរបស់កាទីស្រីពេញបង្គោលក្រហមកាទីបង្គោលខៀវមួយដៃឆ្វេងរបស់កាទីទាត់ឆ្វេងពីស្រីពេញទាត់ស្ដាំពីកាទីអូយបាទមួយដៃឆ្វេងរបស់កាទីទាត់ក្រោមពីកាទីទាត់ឆ្វេងដូចគ្នាបាទគោះដៃគ្នាមួយញ៉ាដូចគ្នាមួយដៃឆ្វេងរបស់ស្រីពេញទាត់ឆ្វេងពីកាទីទាត់ឆ្វេងសងភ្លាមដូចគ្នាទាត់ឆ្វេងស្រីពេញទាត់ឆ្វេងស្រីពេញទាត់ស្ដាំពីកាទីដើរចូលពីទុនស្រីពេញចាក់មកជង្គង់របស់ស្រីពេញអាយ៉ាចូលដៃរបស់កាទីអត់អីបាទទៅបន្តទៀតធាក់ឆ្វេងរបស់កាទីទាត់ឆ្វេងពីស្រីពេញដូចគ្នាទាត់ឆ្វេងស្រីពេញមួយពីរកាទីដើរចូលចាក់មកជង្គង់ឆ្វេងរបស់ស្រីពេញទាត់ឆ្វេងស្រីពេញកាទីដើរចូលលោតមួយពីរទាត់ស្ដាប់ពីកាទីទាត់ឆ្វេងសងបាទសងរទះជើងដូចគ្នាចាក់ជង្គង់មួយដៃឆ្វេងណាទាត់ក្រោមទាត់ឆ្វេងរបស់កាទីមួយដៃឆ្វេងរបស់កាទីដើរចូលរុញគ្រាចាក់ជង្គង់របស់កាទីរុញអឹបទៅនឹងសង្វៀនអញ្ញាកដាលនៃគ្រូអ្នកដែនក៏បំបែកបោកជាបន្តចុងទឹកទី1ទាត់ក្រោមពីកាទីទាត់ឆ្វេងពីស្រីពេញចប់ទឹកទី1 and our first round សម្រាប់ទឹកទី2បើតែយើងទស្សនារូបភាព highlight ប្លង់បាទកាលពីទឹកទី1ដែលចូលតតស្ដាំឬសូតាផ្លាប់ធ្ងន់បាទរូបឆ្វេងតែធាក់កាត់ពីធុនស្រីពេញបាទតតឆ្វេងជាបន្តទៀតបាទទោះបីជាកម្ពស់រៀងទាបជាមិនតែតែ KT បាទគឺគាត់ព្យាមសម្រុកច្រើនបាទសម្រាប់ទឹកមួយឆ្វេងពី KT ក៏ចាក់ជង្គង់ឆ្វេងកាត់មកវិញដូចគ្នាពីធុនស្រីពេញដូច្នេះយើងត្រៀមទស្សនាបាទសម្រាប់ការប្រកួតនៅក្នុងទឹកទី2ជាបន្តទៀតហើយការប្រកួតនេះត្រឹមតែ3ទឹកតែប៉ុណ្ណោះបាទដូច្នេះបាទគឺត្រូវតែព្យាយាមវាឲ្យអស់ពីសមត្ថភាពគ្រប់ទឹកគ្រប់វិនាទីតែម្ដងអ្នកទឹកចេញក្រៅ scan out គ្រុឌគុណខ្មែរគូមិត្តភាពអន្តរជាតិកម្ពុជានិងអ៊ីរ៉ង់ទឹកទី2 round 2អរគុណច្រើនគូមិត្តភាពបាទកម្ពុជារងបើតែអ្នកទាំងពីរបាទសុទ្ធសឹងតែជាកីឡាករនេះគុណខ្មែរដូចគ្នាបាទកាធីឬក៏ KT បាទជាភាសាអង់គ្លេសតបឆ្វេងមកតែសិនបាទពីធុនស្រីពេញឆ្វេងបន្តក្រាបលេខគ្នាតបស្លាប់ពី KT អ្នកគ្រូអ្នកដែលកំពុងតែសម្លឹងមើលអ្នកទាំងពីរយ៉ាងយកចិត្តទុកដាក់បើព្រោះថាជ័យវុធច្រើនឆ្វេងតបស្លាប់ចំតទៀតពី KT ដែលតាមចាប់គ្រាជង្គង់ឆ្វេងពីបាទធុនស្រីពេញបាទ KT គេវាគៀកហាក់ដូចជាចេញលឿនបាទតើសារការចេញលឿនចូលលឿនតត់ឆ្វេងកាត់ពីធុនស្រីពេញបាទសងឆ្វេងមកដៃមួយពី KT កាត់ឆ្វេងតត់ស្ដាំពីធុនស្រីពេញចាប់ជើងជប់អ្នកគ្រូក៏មកសម្រួលបាទខ្លាចមានបញ្ញាគ្រូត្រូវដល់ប្រការនៅមួយការបាទចាប់ជើងវេម្នាក់ឆ្វេងមកដៃឆក់មានទៅមានមកបាទការចេញអាវុធស្អាតដូចគ្នាតត់កាប់គោលជើងក្រោមបាទថែមមួយជួយឆ្វេងជាបន្តទៀតពីធុនស្រីពេញKT តាំងគុំដល់ចូលយ៉ាងប្រយ័ត្នប្រយែងឆ្វេងឆក់អូយចូលពេញមកដេញតាមចាក់ជួយឆ្វេងមួយពីធុនស្រីពេញបាទ KT គាត់ចេញលឿនមែនទែនមកលបឿននៃការវារបស់គាត់នេះបាទ
ผู้น้อยไอ้แก่นี้บ้านเต้มาแต่ประมาณกิโลเมตรของมองล้วนมาเดินมาเฉาะเลือนเวงบ่าเมียนไทยเมียนมาด้วยគ្នាเวงโตบ่าจะจึงงช่วยกัดไปใส่ปิงช่วยทำสลัมเจ้าตาเต้ไปแค่ทีจะจงกงบ่าเนี่ยครูยังกระดาก็จับยัยบ่าทีจะกระดาส่งเวรเจ้าตาเต้ช่วยบ่าปีมงคลเขียวทอดช่วยมาไว้เป็นใส่ปิงโจจับเคลียจะจงกงช่วยเตียพลาไปทนใส่ปิงบ่าโดยเฉพาะยังบ่าในท่ายังเราเคยทนเทียนกระดากันนี้คนขมายปีรุ่งโอ้จงกงกัดไปใส่ปิงช่วยอัตราคนนั้นทีจงกงสามเตียพลาไปจงกงบ่าปีทนใส่ปิงมาได้ยังนะบ่าดูเตยเตียงพร้อมบอกเจ้ามันต่อเทียนเนี่ยมันจะช่วยปีแค่ทีตัดช่วยตัดสามสองตัวไปอีกทีบ่าสมเลงกองรปบ่าสำหรับบอลพลยังทุสนาประตูบ่าในสตาร์ทจ้าบ่าพลดอลในการคอมโตรดอวัตถุมิตรต้องเป็นตัดสนามปีแค่ทีสองมือช่วยปีทนใส่ปิงจะจุงกงช่วยปีทนใส่ปิงเรียบร้อยบอสเนี่ยจำบังคนขมายบ่าใส่ปิงคือจุงกงในการตัวนี้เวลาแค่ทีก็รอได้จุงกงสนามตัวไปปีแค่ทีเนี่ยกระโดดยางกระดาษจับแยกทีมากระดาษส่งเวียนเอาไปทัวร์การประกวดชิวมันต่อเตียนตัดช่วยมีแค่ทีสองมวยโจสามโชกันในคอมเลยคือปีทนใส่เป็นมงคลกระหอมเนี่ยตั้งปีวีมันตอกได้เทมันตกไปเลียเจ้าเทตัดช่วยจักจุงช่วยสองตัวเองเลยคือเนี่ยดาวโจลูกช่วยมาตัดช่วยสองตัดช่วยมีแค่ทีเวช่วยสนามดาวโจจักจุงช่วยมีทนใส่เป็นจับเกลียจับสาวเนี่ยครูยังกระดาษจับแยกก่อจบตึกที่ปีไปบางคนประยุบัติตัวสิกชนบัตตัวสนารุพีจะยึดกับไปตักที่ปีบัตตัวช่วยระบอบทนสิปิงบัตตัวสนามซองปีกตีจันเรียบัตตัวโดยตรงนี้บัตจับเชิงบานบัตยกมาได้หายสิปิงกับชิยิมบัตซองกระดับในสนามมาวิ่งตรงนี้บัตตัวช่วยกัดระบอบทนสิปิงโอเมนเทนบัตสตูโจปลากระดับในช่วยตะเลิดดองคล้วนระบอบกตีจันเรียบัตกระดับในจับเกลียมาวิ่งบานหายก็ล้อเชิงมาวิ่งบัตรตรงนี้บัตรมันเนี่ยปลากระดับในมันเนี่ยตัวสนามกัดบัตสิปิงบัตจะตัวกัดหอยก็กัดตีวิคือเชื่อเยี่ยมแบบโจเกี่ยปลากันนับในตัวดำหอยก็บารูปเพียบจะเชื่อบานบรรจบยังเตรียมตัวสนาการประกวดกู้จะช่วยจัดจิบันต่อเตียนป่าเชียนโจมาดอลตักตีใบได้จะตักปลายปลอนเนี่ยดึกจริงกระไรสแกนเอากรุดกุนขมายกู้กีฬากรณีอันตรายตะเวียงกัมพูชีนังอิหร่องตักตีใบได้จะตักได้ปลอดไฟนารามาตักตีใบได้จะตักได้ปลอดไฟนารากับานเชียนโจมดอลบังโกกระหอมมากลาการณีบากคนขมายที่ทนใส่ปิงบังโกเขียวกลาการณีคนขมายหมกปีประเทศอิหร่องคือกตีจันเรียมาโอ้ยว่ากูนี่ช่วยจัดมันเดินมาปักเนี่ยเลยตีมวยมาประกวดจงกลายซาชนะโดยกันเนี่ยใส่ปิงบัชนะในเปล่าเรียกตีจันเรียนประกวดศกไม้ปูนดองชนะทั้งบุญลายโจจับเอาโจป่าจุงกงหรือเปล่าป่าใส่ปิงเรียงละอเจียงมากาโจจับป่าวีเกียแบบนี้ป่าใส่ปิงจะช่วยบานโลป่าวีปีประเจ้าคือเมียนไตเมียนเมาป่าตรวจกัดระบบทนใส่ปิงกตีจียมตาโจป่าเทียบต้นหน่วยระบบกตีจันเรียนป่าโมปีคลับมหันตระกดขมายว่าบังฮัดดอยลูกูฮอนจันเรียนจีเยี่ยมสำลังเมื่อหมกเนี่ยป่าในครูเนี่ยนายบรรทการประกวดป่าตอดเชิงกล่าวระบบใส่ปิงป่าเนี่ยตอดสนามมวยเดียดป่าตอดสนามมวยระบบกตีจันเรียนโจจับป่าเกลียจอบจุกงไตมาสอบเนี่ยเอารัดเตยจุกงระบบป่าทนใส่ปิงป่าจับอัประบบกตีจันเรียนป่าอับจอบป่านี้ป่าป่าทางจักรโกยมาทุกคนเลยป่าเจนปีเบเซียจอบเนี่ยระบบใส่ปิงจับไก่ตัวเบอร์ป่าจุกงระบบป่าใส่ปิงป่าในครูเนี่ยได้จับประบายเอาบรรทการประกวดบรรทเตียนป่าได้เจริญสการประกวดกู้มัตเพียบอันตรายปีกู้เตียนป่าเจอเมียนป่ากลากอจันนาป่าจมูกนังกลากอมาปีลายเรียรัฐพลูป่ากลากอมาปีประเทศบราซิลป่าปัดไก่เชยระบป่ากตีจงกงมันมวยจงกงกตีจงกงระบใส่ปิงเอาเคลียร์ป่าป่าบ้านมาจุ่มกันละในครูเนี่ยได้จับประบายมาบรรทการประกวดมาเปเลียคือในซอยมวยนตีมาในขนมตังเนอายา
បាទក្នុងដៃសូក៏តែចូលចាប់របស់ស្រីពេញចាប់បាត់ផ្ទះមកជង្គង់បាទធាក់ទល់របស់កាទីកំណាប់ដៃស្ដាំបាទទាត់ជើងរបស់ស្រីពេញជង្គង់របស់ស្រីពេញជង្គង់កាទីបាទសូមសម្លេងជូនគូនេះមួយទៀតបងប្អូនបាទមានទៅមានមកលើចាប់រុញទាត់ស្ដាំរបស់ស្រីពេញជង្គង់អោបជាប់ហើយបាទដៃខ្ទាបទៅក្រៅសង្វៀនគឺចាប់ប្របែកតែម្ដងបាទឲ្យបន្តការប្រកួតកាទីនៅតែបន្តដាក់ចូលធាក់ទល់មួយជង្គង់ឆ្វេងភ្ញុកបាទកែងរបស់បាទកាទីបាទជង្គង់របស់ស្រីពេញជង្គង់របស់ស្រីពេញបាទពេលវេលាកាន់តែខ្លីសម្រាប់ចុងទឹកទី3បាទទាត់មួយរបស់ស្រីពេញមកទៀតមកណែដាក់ចូលបាទស្រីពេញបាទជាយានចូលចាប់បាទផ្ទះបានមកជង្គង់ស្ដាំរបស់ធនស្រីពេញបាទទៅពេលដល់វាពីចម្ងាយអញ្ចឹងអាយ៉ាស្ទុះចូលប្រាកណ្ដាប់ដៃបាទរបស់កាទីជង្គង់របស់ស្រីពេញចំពីក្រោយទៅចំអ្នកគ្រូបាទចំអ្នកគ្រូអ្នកដែរឥឡូវទៅជាបន្តទៀតអាយ៉ាបាទកាទីទៅបន្តដាក់ចូលធាក់មួយ and of final round បាទចប់ទឹកទី3 and our final round បាទលទ្ធផលបន្តិចទៀតបងប្អូនយើងបានជ្រាបថាគូនេះក្រហមឬក៏ខៀវបាទអរគុណណាស់សម្រាប់ការប្រកួតរបស់កីឡាករនីទាំងពីរនេះធ្វើឲ្យបងប្អូននៅទីនេះក៏ជក់ចិត្តឲ្យបងប្អូនទស្សនាតាមរយៈការផ្សាយផ្ទាល់នៅលើកញ្ចក់ទូរទស្សន៍ជាតិក៏ជក់ចិត្តដែរបាទអរគុណបាទកីឡាករនីទាំងពីរឥឡូវនេះយើងចប់ជាមួយនឹងការប្រកួត3ទឹកយើងត្រៀមទស្សនាបាទលទ្ធផលឥឡូវបង្ហាញជូនតិចសិនបាទរូបភាពយឺតការប្រកួតមុននេះបាទនេះបាទទស្សនាទាំងអស់គ្នារូបភាពបង្ហាញជូនដើរចូលមួយដៃឆ្វេងរបស់កាធីបាទចាក់ជង្គង់ពីស្រីពេញចាប់កាច់រុញផ្អឹបទៅនឹងសង្វៀនបាទនេះអរគុណឥឡូវនេះយើងត្រៀមស្ដាប់ជាមួយនឹងការប្រកាសលទ្ធផលជាផ្លូវការសម្រាប់គូនេះនរណាដែលជាអ្នកទទួលបាននៅជ័យជំនះបាទបងប្អូនបាទគាត់ថាក្រហមឬខៀវបាទឥឡូវចេះឈ្នះចាញ់គឺជារឿងធម្មតានៃកីឡាសូមសម្លេងឲ្យកីឡាករនីទាំងពីរមួយបាទអរគុណមកនេះបាទគឺដាក់ក្តីរំពឹងបាទគឺយកជ័យជំនះដូចគ្នាបាទស្រីពេញនឹងក៏បានត្រៀមខ្លួនយ៉ាងល្អហើយកាទីនឹង16ប្រកួតបាទគឺធ្វើបានល្អមែនទែនបាទឈ្នះ15បាទគឺចាញ់តែមួយទេអញ្ចឹងចាំមើលការប្រកួតនេះស្រីពេញឬក៏កាទីហើយចប់គូនេះទៅយើងជួបជាមួយនឹងការប្រកួតគូមិត្តភាពអន្តរជាតិ2គូទៀតបាទមានពុកចនាស្វាគមន៍កីឡាករឡាវហើយនឹងរិទ្ធភូលូស្វាគមន៍កីឡាករមកពីប្រេស៊ីលអរគុណណាស់ស្ដាប់ការប្រកាសលទ្ធផលជាផ្លូវការបាទជាជំនះបានទៅលើបង្គោលក្រហមកីឡាករនីធនស្រីពេញអ្នកបង្គោលខៀវដោយពិនគូ